ក្តៅមុននេះបន្តិចលោកដិនសុមេធារិតចេញសារសុំខមាទោសក្រោយបោះសម្ដីរឿងខ្លាចគ្រូបង្រៀនឲ្យកូនលោកក្រ លោកនាយនឹងប្រិមត្តជាទីមេត្រីនៅព្រឹកថ្ងៃទី7ខែមេសាឆ្នាំ2023នេះតាមរយៈករណីរបស់លោកដិនសុមេធារិតបានចេញសារខមាទោសដោយបញ្ជាក់លំអោនកាយលើកដៃប្រណមសូមខមាទោសចំពោះរាល់ពាក្យពេចន៍ដែលលោកបានថ្លែងលើសលួសកន្លងមកដែលនាំឲ្យប៉ះពាល់អារម្មណ៍ដល់គ្រូបង្រៀននិងបងប្អូនជនរួមជាតិ លោកបានបន្តដឹងថានោះពិតជាកំហុសរបស់លោកដែលមិនត្រូវលើកឡើងបែបនេះឡើយក្នុងនាមលោកដែលមានដើមកំណើតពីត្រកូលកសិករហើយបានរៀនសូត្រចេះដឹងពីអ្នកគ្រូលោកគ្រូលោកពិតជាសូមអភ័យទោសដោយសច្ចៈចំពោះសម្ដីមិនទំនងកន្លងមក តាមរយៈលិខិតលោកដិនសុមេធារិតសង្ឃឹមថាសម្ដេចទ្រង់អាយដំអ្នកឧកញ៉ាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាពុកម៉ែបងប្អូនជនរួមជាតិជាពិសេសអ្នកគ្រូលោកគ្រូពិតជាអភ័យទោសដល់លោកចំពោះកំហុសឆ្គងនេះហើយលោកនឹងព្យាយាមមិនឲ្យមានកំហុសបែបនេះកើតឡើងសារជាថ្មីឡើយ សេចក្តីលំអិតនៅក្នុងសារខមាទោសរបស់លោកគឺបានសរសេររៀបរាប់យ៉ាងដូចនោះថា សម្ដេចទ្រង់អាចដំអ្នកញ្ញាអង្គញ្ញាលោកជំទាវអ្នកគ្រូលោកគ្រូទាំងអស់លោកស្រីនាងកញ្ញាពុកម៉ែបងប្អូនជនរួមជាតិជាទីសក្ការៈជាគោរពនិងជាទីរាប់អានជាបឋមខ្ញុំព្រះករុណាខ្ញុំបាទដិនសុមេធារិតសូមលំអោនកាយលើកដៃប្រណមសូមខមាទោសចំពោះរាល់ពាក្យពេចន៍ដែលខ្ញុំព្រះករុណាខ្ញុំបានថ្លែងលើសលួសកន្លងមក ដែលនាំឲ្យប៉ះពាល់អារម្មណ៍ដល់គ្រូបង្រៀននិងបងប្អូនជនរួមជាតិនោះពិតជាកំហុសរបស់ខ្ញុំព្រះករុណាខ្ញុំបាទដែលមិនត្រូវលើកឡើងបែបនេះឡើយក្នុងនាមខ្ញុំព្រះករុណាខ្ញុំបាទដែលមានដើមកំណើតពីត្រកូលកសិករហើយបានរៀនសូត្រចេះដឹងពីអ្នកគ្រូលោកគ្រូខ្ញុំព្រះករុណាខ្ញុំបាទពិតជាសូមអភ័យទោសដោយសុចរិតចំពោះសម្ដីមិនទំនងកន្លងមក ខ្ញុំព្រះករុណាខ្ញុំបាទសង្ឃឹមថាសម្ដេចទ្រង់អាយដំអ្នកញ្ញាអង្គញ្ញាលោកជំទាវលោកលោកស្រីនិងកញ្ញាពុកម៉ែបងប្អូនជនរួមជាតិជាពិសេសអ្នកគ្រូលោកគ្រូពិតជាអភ័យទោសដល់ខ្ញុំព្រះករុណាខ្ញុំបាទចំពោះកំហុសឆ្គងនេះហើយខ្ញុំព្រះករុណាខ្ញុំបាទនឹងព្យាយាមមិនឲ្យមានកំហុសបែបនេះកើតឡើងសារជាថ្មីឡើយ ខ្ញុំព្រះករុណាខ្ញុំបាទសូមគោរពតាមអនុសាសន៍ដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្ដេចពុកមានគតិដ៏មានតម្លៃក្នុងការប្រើប្រាស់ពាក្យពេចន៍ទៅកាន់មហាជនសម្ដេចពុកពិតជាមានគតិបណ្ឌិតដែលត្រូវតែគោរពប្រតិបត្តិ ឆ្លៀតក្នុងឱកាសនេះដែរខ្ញុំព្រះករុណាខ្ញុំបាទសូមបួងសួងដល់ទេវតាតាមជួយថែរក្សាសម្ដេចទ្រង់អាយដំអ្នកញ្ញាអង្គញ្ញាលោកជំទាវលោកលោកស្រីនាងកញ្ញាពុកម៉ែបងប្អូនជនរួមជាតិជាពិសេសអ្នកគ្រូលោកគ្រូសូមប្រកបដោយពុទ្ធពរបួនប្រការនិងមានសិរីសួស្តីក្នុងឆ្នាំថ្មីប្រពៃណីខ្មែរក្នុងគ្រាប្រទេសមានសុខសន្តិភាព គួរឲ្យកត់សម្គាល់ផងដែរថាមួយរយៈពេលចុងក្រោយនេះគឺមានការផ្ទុះនៃការវែកញែកក៏ដូចជាការរិះគន់ទៅកាន់បុគ្គលជោគជ័យមួយចំនួនដែលក្នុងនោះមានដូចជាលោកស្រីតាំងកិច្ចលៀងហើយឥឡូវនេះដែរគឺលោកដិនសុមេធារិតដែលនិយាយប៉ះពាល់ទៅដល់អារម្មណ៍បងប្អូនប្រជាពលរដ្ឋ នេះគឺជាមេរៀនមួយក៏ដូចជាបទពិសោធន៍សម្រាប់ឲ្យបុគ្គលដែលជាវាគ្មិនក៏ដូចជាបុគ្គលជោគជ័យដែលត្រូវបង្ហាញសម្ដែងមតិនៅទីសាធារណៈសូមមានការប្រុងប្រយ័ត្ននិងគិតគូរឲ្យបានច្បាស់លាស់មុននឹងនិយាយពាក្យសម្ដីចេញមកដែលពាក្យសម្ដីខ្លះគឺពិតជាមិនអាចទទួលយកបាននិងធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍អ្នកស្ដាប់